តារាសម្ដែងជើងចាស់កៅពេជ្រពិសីចិញ្ចឹមចិត្តមិនសម្ដែងតួអង្គម្ដាយថែមទាំងនិយាយពីលក្ខណៈខុសគ្នារវាងផលិតករខ្មែរនិងបរទេសទៀតតារាសម្ដែងជើងចាស់ដ៏មានប្រជាប្រិយភាពកៅពេជ្រពិសីបានអះអាងថានាងបានវិលត្រឡប់មករកអាជីពសិល្បៈឡើងវិញហើយនៅចុងឆ្នាំ2019នេះតាមរយៈការទទួលការងារសិល្បៈដូចមុនឡើងវិញបើទោះបីជាយ៉ាងណាកៅពេជ្រពិសីនៅតែប្រកាន់ជំហរថានាងមិនអាចទទួលយកតំណែងជាតួអង្គម្ដាយឬបងស្រីបានទេព្រោះនាងយល់ថាការដាក់ឲ្យនាងលេងឈុតប្រភេទនេះគឺវ័យរបស់នាងមិនស័ក្តិសមឡើយកៅពេជ្រពិសីបានលើកឡើងថាអ្នកដឹកនាំសម្ដែងនិងអ្នកនិពន្ធខ្លះមិនឲ្យតម្លៃតួទើបបានជាឲ្យតែវ័យគ្នាច្រើនបន្តិចឲ្យលេងតួអង្គម្ដាយឬបងស្រីហើយចង់បានតែតួអាយុ18ឆ្នាំធ្វើតួឯកកៅពេជ្រពិសីបានបន្តថាបានតស៊ូជាមួយនឹងអាជីពសិល្បៈជាង10ឆ្នាំមកហើយអញ្ចឹងពេលនេះនាងទើបមានវ័យជាង30ឆ្នាំទេមិនគួរណាអ្នកដឹកនាំចង់ឲ្យនាងលែងជាតួអង្គម្ដាយឬបងស្រីបែបនេះសោះពិសីបានបន្ថែមទៀតថាផលិតករខ្មែរខុសពីផលិតករបរទេសគឺបរទេសគេឲ្យតម្លៃទៅលើសមត្ថភាពរបស់តួបើតួនោះល្បីមានសមត្ថភាពល្អបើទោះបីជាអាយុប៉ុណ្ណាក៏គេឲ្យលេងតួឯកបានដែរយ៉ាងណាកៅពេជ្រពិសីបានឲ្យដឹងថានាងមិនមែនប្រកាន់ចរិតតួឯកឬទាល់តែបានតួធំទើបនាងលេងនោះទេគឺនាងចង់បានតំណែងជាតួអង្គមួយដែលស័ក្តិសមជាមួយនឹងនាងអាចលេងបានទើបយល់ព្រមថតកៅពេជ្រពិសីបានបន្តបន្ថែមថាមួយរយៈមុនមានផលិតករតាក់ទងឲ្យនាងថតច្រើនដែរប៉ុន្តែនៅពេលគេថាឲ្យនាងលេងតួម្ដាយឬបងស្រីនោះនាងក៏ផ្អាកការសម្ដែងមួយរយៈសិនរហូតមកដល់ពេលនេះនាងមិនទាន់មានគម្រោងថតរឿងថ្មីទេកៅពេជ្រពិសីបានឈានដល់ចំណុចកំពូលកាលពីឆ្នាំ2007និង2010ដែលពេលនោះទាំង MV និងខ្សែភាពយន្តនាងសម្ដែងលេចធ្លោខ្លាំងយ៉ាងណាក្រោយពេលរៀបការជាមួយនឹងអនិច្ចជនខ្មែរនៅអូស្ត្រាលីលោកចន្ទថាស្រីហើយបានលែងលះគ្នាទាំងជំរងចម្រាស់នោះកៅពេជ្រពិសីបានធ្លាក់ខ្សោយឡើងវិញនាងក៏បានផ្ដោតពង្រឹងហាងសំអាងការជាងការងារសិល្បៈថ្មីថ្មីនេះកៅពេជ្រពិសីជួបទុក្ខដោយសារម្ដាយរបស់នាងអ្នកស្រីកែវស៊ីណាទទួលមរណភាពកាលពីថ្ងៃទី28តុលា2019ធ្វើឲ្យកៅពេជ្រពិសីយំស្ទើររាល់រាត្រីព្រោះនឹកម្ដាយពេកប៉ុន្តែពេលនេះកៅពេជ្រពិសីបានសម្រេចចិត្តវិលមករកអាជីពចាស់វិញហើយដោយក្រុងចាប់ដៃគូជាមួយនឹងលោកយូឌីស្កូចាប្រិមត្តទស្សនិកជននេះជាការលើកឡើងរបស់ចាអ្នកនាងកៅពេជ្រពិសីដែលគាត់បានលើកឡើងថាវ័យរបស់គាត់ត្រឹមតែ30ឆ្នាំជាងចានៅពេលដែលខាងផលិតករតាក់ទងមកគាត់ឲ្យគាត់សម្ដែងជាតួអង្គម្ដាយនិងតួអង្គបងស្រីគឺគាត់មិនទទួលសម្ដែងឡើយដោយគាត់បានប្រៀបធៀបផលិតករខ្មែរនិងបរទេសថាផលិតករបរទេសបើទោះបីជាតួនោះអាយុប៉ុណ្ណាក៏ដោយប៉ុន្តែមានសមត្ថភាពនិងជាតួអង្គចាស់គឺត្រូវតែឲ្យតំណែងជាតួឯកផងដែរ
ចាសសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមគោរពលា